បើសិនជាខ្ញុំឲ្យជំរឿនអ្នកទាំងអស់គ្នាពីរជំរឿនទី1គឺអ្នកយកលុយ$1,000,000ហើយដែរចេញហើយមួយទៀតគឺខ្ញុំឲ្យលុយ$2,000រៀលតើអ្នកយកមួយណាអ្នកប្រហែលជានិយាយថាអូខេខ្ញុំយក1,000,000ហ្នឹងចុះបើសិនជាខ្ញុំនិយាយមួយទៀតថាខ្ញុំឲ្យ$1,000,000ឬក៏ខ្ញុំឲ្យលុយអ្នកទាំងអស់គ្នា$2,000រៀលហើយលុយ$2,000រៀលហ្នឹងគឺវាគុណនឹង2រាល់ថ្ងៃក្នុងរយៈពេល1ខែតើអ្នកនឹងយកមួយណាមនុស្សជាច្រើនប្រហែលជានឹងយក1,000,000ហើយគាត់ចោលអា$2,000រៀលចេញប៉ុន្តែជំរឿនមួយហ្នឹងគឺខុស100%តែម្ដងព្រោះថាលុយ$2,000រៀលបើសិនយើងគុណ2រាល់ថ្ងៃក្នុងរយៈពេល30ថ្ងៃលុយ$2,000រៀលហ្នឹងកើនរហូតដល់ជាង$200,000,000នោះបើចុះមិនបានណាលុយមិនតិចកើនរហូតដល់ថ្នាក់ហ្នឹងចម្លើយគឺអត្រាប្រាក់ compound ឬក៏ compound interest បើចឹងថ្ងៃនេះដែរយើងទៅមើលទាំងអស់គ្នាតើអត្រាប្រាក់ compound គឺជាអ្វីតើហេតុអ្វីបានជាយើងត្រូវតែយល់ពីពាក្យមួយនេះឬក៏ concept មួយនេះដើម្បីទទួលបានភាពជោគជ័យនៅក្នុងការវិនិយោគរបស់យើងទៅលើអ្វីមួយជាពិសេសនៅក្នុងទីផ្សារភាគហ៊ុនហើយមុននឹងចាប់ផ្ដើមសូមកុំភ្លេចចុច subscribe និង like វីដេអូរបស់អាស្ដាចង់ដឹងផងដើម្បីជំរុញឲ្យពួកយើងចេញវីដេអូថ្មីៗទៀតនៅពេលអនាគតបាទតោះចាប់ផ្ដើមនិយាយទៅ Albert Einstein ក៏ធ្លាប់និយាយដែរថា compound interest is the eighth wonder of the world he who understands it earns it he who doesn't pays it និយាយជាខ្មែរគឺថាអត្រាប្រាក់ compound គឺជាអច្ឆរិយៈទី8របស់ពិភពលោកហើយអ្នកដែលយល់ពីវានឹងទទួលបានផលហើយអ្នកដែលមិនយល់នឹងត្រូវចំណាយប្រាក់ទៅលើវាប្រៀបបានដូចជាធម្មពលមួយដ៏ខ្លាំងនៅក្នុងសកលលោកយើងនេះហើយបើសិនជាមានព្រះជាម្ចាស់គឺបានប្រទានវេទមន្តមួយឲ្យមនុស្សលោកអ្នកដែលមានបុណ្យនឹងមើលវាឃើញហើយអ្នកដែលមានបុណ្យនឹងមើលវាមិនឃើញអញ្ចឹងអ្នកមានបុណ្យនឹងទទួលបានបុណ្យលើការយល់ពីអត្រាប្រាក់ compound មួយនឹងអញ្ចឹងទៅអញ្ចឹងអត្រាប្រាក់ compound គឺជាអត្រាការប្រាក់នៅលើអត្រាការប្រាក់បូកនឹងប្រាក់ដែលយើងវិនិយោគអញ្ចឹងគឺអត្រាប្រាក់ដែលយើងទទួលបានពីការវិនិយោគរបស់យើងថ្ងៃមុនបូកនឹងអត្រាការប្រាក់ដែលយើងទទួលបានហើយការប្រាក់នឹងកើនឡើងដោយសារការប្រាក់បន្តទៀតអញ្ចឹងការប្រាក់ដែលយើងទទួលបានលើការប្រាក់បន្តគ្នាពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងទៅនឹងគឺជា compound interest បាទដើម្បីយល់អំពីអត្រាប្រាក់ compound ឲ្យច្បាស់យើងមកមើលឧទាហរណ៍ទាំងអស់គ្នាតើយើងគិតប្រាក់របៀបណាទៅពីមួយឆ្នាំទៅមួយឆ្នាំតើ compound interest ហ្នឹងគេគណនាមិនទៅចឹងឧទាហរណ៍ថាអ្នកវិនិយោគនៅក្នុងទីផ្សារភាគហ៊ុនចំនួន$20,000រៀលឬក៏$50ហើយក្នុងមួយឆ្នាំអ្នកទទួលបានប្រាក់ចំណេញ20%អញ្ចឹងអ្នកឧទាហរណ៍អ្នកវិនិយោគត្រឹមតែ3ឆ្នាំទៅចុះអូខេអញ្ចឹង3ឆ្នាំដំបូងគឺយើងប្រាក់ចំណេញអ្នកទទួលបានគឺប៉ុន្មានទៅព្រោះយើងចំណេញ20%អញ្ចឹង$50ឬក៏$20,000គុណនឹង0.2ស្មើនឹង$40,000រៀលអញ្ចឹងឆ្នាំដំបូងយើងចំណេញ$40,000រៀលអញ្ចឹងលុយសរុបដែលនៅក្នុងកង់យើងទាំងអស់ប្រហែលនៅឆ្នាំទី1ហ្នឹងគឺ$20,000បូកនឹង$40,000រៀលទៅស្មើនឹង$24,000រៀលហើយឆ្នាំទី2គឺយើងចំណេញ20%ទៀតអញ្ចឹង20%គឺយើងយកអាលុយនៅឆ្នាំទី2ទៅសរុបគុណនឹង0.2ឬក៏20%អញ្ចឹងយើងស្មើប្រាក់ចំណេញរបស់យើងគឺ48,000ឬក៏48,000រៀលអញ្ចឹងលុយនៅឆ្នាំទី3គឺយើងយកអាលុយនៅឆ្នាំទី2បូកនឹងប្រាក់យើងចំណេញទៅយើងស្មើនឹង28,000រៀលជាងបាទហើយតើមកយើងធ្វើទៀតទៅអាឆ្នាំទី3យើងយកអាឆ្នាំទី2នេះគុណនឹង20%ទៀតទៅព្រោះលុយនៅក្នុងកង់ហ្នឹងតាយើងបូកទាំងការទាំងដើមមុនមកប៉ុន្តែស្មើនឹង28,000រៀលអញ្ចឹងហើយឆ្នាំទី3យើងយកអានេះមកអាលុយសល់ទាំងអស់នៅឆ្នាំទី2ហើយបូកនឹងប្រាក់ចំណេញមកយើងឃើញប៉ុណ្ណេះអញ្ចឹងឆ្នាំទី3អញ្ចឹងយើងឃើញថា20%គឺអត់មែននៅថេ40,000រហូតទេគឺយើងឃើញថាវាកើនរហូត20%លើនេះគឺ$48,000ដល់ពេលឆ្នាំទី3គឺ20%លើនេះគឺ$57,600រៀលយើងឃើញថាការប្រាក់គឺកើនរហូតមិនការប្រាក់គឺកំណើនអាប្រាក់20%ហ្នឹងតម្លៃលុយវាគឺកើនរហូតអញ្ចឹងដោយសារអានឹងឯងគឺ compound interest វាខុសពីអត្រាការប្រាក់ធម្មតាដែលថា20% គឺគិតទៅលើអាលុយដើមរហូតអញ្ចឹងបើយើងធម្មតាគឺ$40,000រៀលរហូត$40,000រៀលរហូតអញ្ចឹងអត់ដូរទេគឺការប្រាក់គឺរហូតវាខុសគ្នាពីការប្រាក់ compound 20% compound នេះគឺយើងការប្រាក់គុណការប្រាក់គុណនឹងប្រាក់ដើមការប្រាក់គុណការប្រាក់គុណប្រាក់ដើមអញ្ចឹងយើងឃើញថាវាឡើងលើលឿនមែនទែនអញ្ចឹងយើងឃើញថាមើលទៅដូចជាតិចប្រាក់ចំណេញតែ$50,000ប៉ុន្តែគិតផងថាក្នុងរយៈពេលវែងណាមួយគឺយើងអាចចំណេញច្រើនអញ្ចឹងយើងគិតមើលអាលុយ$2,000រៀលដែលខ្ញុំនិយាយកាលពីមុនហ្នឹងអញ្ចឹងកុំឲ្យថាខ្ញុំកុហកថាលុយ$2,000រៀលលេងខ្លាយរហូតដល់ជាង$200,000,000វាទៅរួចយ៉ាងម៉េចទៅ
chẳng nhưng ảnh mà mơ lơ cả lần này nhom dậy muốn hay đầm bài dương yul và thai em phón thì tôi nâng compound interest chẳng có thao ta dương miến people real people real hay mà ngày cứ việc ca quân pi đại lý pi lại nữa mà chẳng là ngày thì pi hay sam tập ngày chẳng nhưng mà nên chỉ chụp được ngày rồi đó sam sấp chẳng nhưng thai ngày từ 4 cái dương video nó không tiếp xa bị hỗn chụp được people real cô mình nóiนี่กวนแต่ all แต่ had ไว้แบบ compound interest นั่นคือវាមានធម្មពលខ្លាំងដល់ថ្នាក់ហ្នឹងហើយ had ไว้បានអ្នកដែលឆ្លាតឬក៏អ្នកវិនិយោគធំដូចជា Warren Buffett ផ្សេងគេប្រើនៅ take advantage ឬក៏ទាញអត្ថប្រយោជន៍ពី compound interest នៅក្នុងទីផ្សារពហុនដូច្នេះអញ្ចឹងយើងមកមើលថាឥឡូវយើងមាន 2000 រៀលហើយថ្ងៃទី2គឺយើងយក 2000 រៀលគុណនឹង2ព្រោះវាកើនគុណ2មួយថ្ងៃគុណ2មួយថ្ងៃគុណ2អញ្ចឹងឥឡូវថ្ងៃទី2កុំរបស់យើងមានលុយ 4000 រៀលអញ្ចឹងធ្វើមិនទៅថ្ងៃទី3យើងយកអាហ្នឹងមកគុណ2ទៀតយក 4000 រៀលគុណនឹង2ម្ដងទៀតអញ្ចឹងយកបាន 8000 រៀលហើយថ្ងៃទី4យើងគុណ2ទៀតគឺយកថ្ងៃទី3លុយថ្ងៃទី3គុណនឹង2ដងទៀតអញ្ចឹងយើងឃើញ 16000 រៀលកើនលឿនអត់ហើយថ្ងៃទី5យកអាលុយថ្ងៃទី4គុណ2000គុណនឹង2ទៀតអញ្ចឹងឡើងដល់ 30000 ក្នុងរយៈ5ថ្ងៃពី2000 រៀលឡើងដល់ 30000 គឺច្រើនមែនទែនហើយឥឡូវយើងគិតថាគួរយក1លានដុល្លារហើយដើរចេញឬក៏ថាអូខេបងខ្ញុំយកតែ 2000 រៀលទេហើយមួយថ្ងៃគឺគុណនឹង2ហើយដល់ថ្ងៃ30គឺបងឯងយកលុយឲ្យខ្ញុំសរុបទាំងអស់អញ្ចឹងយើងចំណេញប្រហែលទៅអញ្ចឹងខ្ញុំសេកន្លែងនេះ1លានដុល្លារក្របហ្នឹង06ឯងខុសមួយទៀតអូខេអញ្ចឹង1លានដុល្លារនេះ1លានដុល្លារអូខេហើយយើងដាក់ដុល្លារឥឡូវបងឯងយកអត់ខ្ញុំឲ្យ1លានដុល្លារហ្នឹងបងឯងយកអត់ឬក៏បងឯងចង់បានអា 2000 រៀលនេះចាំមើលតើអ្នកនឹងយកមិនណាអញ្ចឹងនៅថ្ងៃទី6យើងយកទៀតស្មើនឹង 30000 អញ្ចឹងគុណនឹង2ទៀតដល់ថ្ងៃទី6យើងអត់បាន1លានដុល្លារទេប៉ុន្តែយើងសមមួយថ្ងៃទៀតច្រើនថ្ងៃទៀតថ្ងៃទី30អញ្ចឹងអូខេអញ្ចឹងយើងទៅមើលចុះបើសិនជាយើងគុណ2រាល់ថ្ងៃរហូតដល់ថ្ងៃទី30ដាច់ខែយើងបានលុយប្រហែលចុងម្ដុំឆែកអត់បាន0ទេណាអូខេខ្ញុំត្រូវការដាក់Excel formula ទៅហ្នឹងទាញមកគុណ2រាល់ថ្ងៃគឺយើងបានប៉ុន្មានកន្លែងនេះច្រើនមែនទែនបានមិនដឹងជាលុយប្រហែលទេជាលុយរៀលហ្នឹងគិតមើលទៅគឺបានឡើង1073លានជាងអញ្ចឹងលុយដុល្លារប្រហែលដុល្លារទៅងាយទេយើងយកមើលមកយកអាលុយចុងក្រោយថ្ងៃទី30ហ្នឹងចែក 4000 មក200ជាងលានដុល្លារឥឡូវយកមកប្រៀបធៀបគ្នា copy មកកន្លែងនេះកន្លែង1លានដុល្លារយើងទៀតឥឡូវអំពីនេះយើងយកមួយណា1លានដុល្លារឬក៏268ជាងលានដុល្លារអ្នកប្រហែលប្រកាសជាយកនេះហើយព្រោះណាទៅឆោតទៅយកនេះធ្វើអីឃើញតែលុយច្រើនយកភ្លឹបអត់ទាន់បានស្ដាប់ករណីនិយាយផងមែនទេបាទនេះគឺករណីមួយដ៏សំខាន់គឺវាបង្ហាញពី compound interest អញ្ចឹងបើសិនជាយើងវិនិយោគក្នុងទីផ្សារភាគហ៊ុនហើយទុកចោលក្នុងរយៈពេលវែងណាមួយអត្រាការប្រាក់ compound នឹងវាធ្វើការឲ្យយើងអញ្ចឹងយើងកំណើនក្នុងមួយឆ្នាំលុយហ្នឹងគឺយកវានឹង invest ឬក៏វិនិយោគឲ្យយើងទៅវិញខ្លួនឯងដោយស្វ័យប្រវត្តិអញ្ចឹងការប្រាក់ដែលយើងបានទៀតគឺបាននៅលើអាប្រាក់ដែលយើងមាននៅក្នុងភាគហ៊ុននឹងឯងអញ្ចឹងពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងយើងនឹងកើនរហូតហើយដល់ពេលតែធំទៅយើងអាចទៅបើកមើលអញ្ចឹងទុកចោលទៅយើងដាក់លុយចោលទៅវាមានតែខាតអីហើយមានលុយអីប្រហែលទុកប្រហែលភាគរយនៃប្រាក់ខែបោះចូលទុកចោលអញ្ចឹងទៅករណីនេះក៏វាអាចកាត់ឡើងនៅកន្លែងធនាគារដែរគេមានកញ្ចប់ saving account ដែលឲ្យអត្រាការប្រាក់ខ្ពស់សម្រាប់អ្នកដើម្បីសន្សំហើយអ្នកអាចទាញអត្ថប្រយោជន៍ពី compound interest ឬអត្រាការប្រាក់ compound ពីកងធនាគារបានដែរតែភាគហ៊ុនគឺវាអាចបានច្រើនអញ្ចឹងបើសិនជាមួយឆ្នាំនេះមួយថ្ងៃនេះគឺជា30ឆ្នាំ
វាប្រើរយៈពេល30ឆ្នាំគឺអានឹងឯងជាលុយដែលយើងបានពី2000អញ្ចឹងយើងគិតគូរមើលទៅជាក់ស្ដែងយើងមិនបានប្រហែលជាមិនបានគុណ2ទេវាអាចតិចជាងហ្នឹងប៉ុន្តែយើងយល់ហើយតិចជាងហ្នឹងក៏ចូលលានដុល្លារដែរអញ្ចឹងយើងគិតមើលទៅថាគួររើសមួយណាគួរដាក់លុយនៅកន្លែងណាអញ្ចឹងបើអញ្ចឹងពេលវេលាគឺជាមាសប្រាក់ហើយបើសិនជាយើងមានភាពអត់ធ្មត់រងចាំក្នុងរយៈពេលវែងណាមួយឲ្យ compound interest ឬក៏អត្រាការប្រាក់ compound ហ្នឹងវាធ្វើការឲ្យយើងទៅយើងនឹងទទួលបានផលចំណេញដ៏ធំមួយក្នុងរយៈពេលវែងអញ្ចឹងវេទនាថាយើងនឹងជោគជ័យបើសិនជាយើងអាចអត់ទ្រាំក្នុងរយៈពេលវែងណាមួយសម្រាប់ការរងចាំការវិនិយោគរបស់យើងព្រោះថាឃើញថាក្នុងរយៈពេល1ឆ្នាំទៅ1ឆ្នាំឃើញតិចប៉ុន្តែបើសិនយើងចាំរាប់ឆ្នាំអញ្ចឹងទៅហើយលុយរបស់យើងវិនិយោគច្រើនជាងមុនអញ្ចឹងទៅលុយក៏កាន់តែច្រើនតាមនឹងដែរអញ្ចឹងឧទាហរណ៍ថាអ្នកឥឡូវអាយុ25ហើយយើងចាប់ផ្ដើមឥឡូវទុករយៈពេល10ឆ្នាំ30ឆ្នាំគឺយើងអាចទទួលបានផលច្រើនអញ្ចឹងបើសិនយើងចាប់ផ្ដើមពីក្មេងឬទៅល្អព្រោះយើងនៅពេលវេលាវែងឆ្ងាយអញ្ចឹងឬទៅចាស់យើងប្រហែលជាត្រូវការលុយច្រើនដើម្បីវិនិយោគដើម្បីបានលុយប្រហែលគ្នាជាមួយនឹងអាយុ25ឬ20ដែលគេវិនិយោគនៅទូចនៅឡើយគេដាក់លុយតិចប៉ុន្តែបើចាំរយៈពេលដូចគ្នាលុយក៏វាបានស្តៀងគ្នាដែរអញ្ចឹងរឹតវិនិយោគរឹតទៅលឿនរឹតល្អដើម្បីអាចទាញយកផលចំណេញពី compound interest ឬក៏អត្រាការប្រាក់ compound បើអញ្ចឹងបើចង់ជោគជ័យក្នុងការវិនិយោគភាគហ៊ុនគន្លឹះមួយដែលខ្ញុំនិយាយថ្ងៃនេះគឺទាក់ទងនឹង compound interest ឬក៏អត្រាការប្រាក់ compound នេះគឺជាការវិនិយោគរយៈពេលវែងមួយហើយវេទនាថាយើងនឹងជោគជ័យនៅក្នុងទីផ្សារភាគហ៊ុនហើយបើសិនជាអ្នកចង់យកវិធីសាស្ត្រនេះទៅប្រើប្រាស់នៅក្នុងការវិនិយោគអីផ្សេងទៀតក៏បានដែរប៉ុន្តែថ្ងៃនេះគឺយើងផ្ដោតតែភាគហ៊ុនទេហើយវេទនាថាយើងជោគជ័យព្រោះថាយើងនឹងទទួលបានប្រាក់ចំណេញមកវិញរាល់ឆ្នាំអញ្ចឹងទៅហើយ compound interest វានឹងធ្វើការឲ្យយើងមិនបាច់ធ្វើអីទេយើងដាក់តែលុយទៅឲ្យវាធ្វើអីធ្វើទៅចាំតែពេលដល់ពេលមកយើងបើកកង់មើលហើយយើងឃើញលុយយើងប៉ុណ្ណាហើយអញ្ចឹងយើងត្រូវតែឆ្លាតវៃដែរក្នុងការវិនិយោគហើយនេះគឺជាគន្លឹះមួយដែលយើងទម្លាយឲ្យអ្នកទាំងអស់គ្នាថ្ងៃនេះដើម្បីឲ្យយើងជ្រាបទាំងអស់គ្នាហើយអាចពិភាក្សាគ្នាបន្តទៀតនៅក្នុង YouTube របស់យើងហើយយើងសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនហើយក៏យល់ពីវិធីសាស្ត្រវិនិយោគមួយនេះគឺក្នុងរយៈពេលវែងមានភាពអត់ធ្មត់ឲ្យ compound interest ឬក៏អត្រាការប្រាក់ compound នឹងធ្វើការឲ្យយើងបាទសំខាន់មែនទែនសូម្បីតែ Einstein ក៏គាត់និយាយពីរឿងនឹងដែរថាវាគឺជាអច្ឆរិយៈទី8ក្នុងពិភពលោកអញ្ចឹងបើយើងមិនស្គាល់ក៏មិនកើតដែរគឺត្រូវតែរៀនពីវាបាទបើសិនជាមានសំណួរអីសូមកុំភ្លេចសរសេរខាងក្រោមហើយយើងនឹងបញ្យល់បន្ថែមហើយអរគុណច្រើនដែលបានតាមដានហើយកុំភ្លេចចុច Subscribe និង Like វីដេអូរបស់អាស្ដាចង់ដឹងផងដើម្បីឲ្យយើងមានកម្លាំងចិត្តដើម្បីបន្តធ្វើវីដេអូទៅមុខទៀតបាទអរគុណច្រើន